បាទសូមអនុញ្ញាតគម្រាបសួរបាទទៅដល់លោកពូលោកមីងបងប្អូនជាទីគោរពពីខ្ញុំបាទថ្ងៃនេះដែរជួបជាមួយខ្ញុំបាទសាជាថ្មីម្ដងទៀតហើយជាមួយនឹងការបាទធ្វើបទបង្ហាញអំពីរថយន្តមួយទឹកបាទថ្មីឡានស្អាតបាទសម្រាប់ថ្ងៃនេះដែរបាទខ្ញុំបាទទើបតែបានបាទរថយន្តថ្មីមួយគ្រឿងទៀតហើយមកធ្វើការថតចែកជូនបាទសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកបាទចង់ទិញទុកជិះជាលក្ខណៈគ្រួសារផងដែរបាទសម្រាប់ឡានមួយគ្រឿងនេះគឺមានឆ្នាំ96ពុកបងប្អូនបាទឆ្នាំ96ពណ៌ខ្មៅបាទឡានស្អាតមែនទែនបាទកូរ៉ូឡាឆ្នាំ96បាទអញ្ចឹងខ្ញុំបាទនឹងធ្វើការថតលម្អិតទៅដល់ជូនបងប្អូនបាទគ្រប់លោកកលៀតជ្រុងជ្រោយបាទដើម្បីបងប្អូនបាទមើលច្បាស់បាទមុននឹងសម្រេចចិត្តបាទមកមើលឡានបងផ្ទាល់នៅកន្លែងបងផ្ទាល់បាទនៅរាជធានីភ្នំពេញផងដែរបាទសម្រាប់បងប្អូននៅតាមបណ្ដាខេត្តក៏ដូចជារាជធានីបាទដែលកំពុងស្វែងរកបាទកូរ៉ូឡាឆ្នាំ96ពណ៌ខ្មៅទុជិះជាលក្ខណៈគ្រួសារបាទឡានគ្រឿងនេះគឺឡាននៅស្រស់ស្អាតមែនទែនណាបងប្អូនបាទទឹកថ្នាំក៏ដូចជាសាច់ដែកគឺនៅបាទហាប់ណែនតែម្ដងបាទជាមួយនឹងផ្លាកលេខភ្នំពេញ 2B7257 បាទអញ្ចឹងខ្ញុំបានធ្វើការថតលម្អិតជូនបងប្អូនបាទគ្រប់លោកកលៀតទាំងអស់ផងដែរបាទមុនខ្ញុំបាទធ្វើការថតលម្អិតអំពីរថយន្តគ្រឿងនេះបាទសូមបងប្អូនដែលចូលមកកាន់ Channel បងប្អូនថ្មីដែលមិនទាន់បានចុចអក្សរ Subscribe និងដាក់សញ្ញារូបកណ្ដឹងបាទដែលមានអក្សរ Subscribe ពណ៌ក្រហមនៅខាងក្រោមវីដេអូបាទសូមបងប្អូនចុចម្នាក់មួយទៅបាទអត់មានខាតបងអីទេបងប្អូនបាទចុចម្នាក់មួយទៅដើម្បីទទួលបាននៅព័ត៌មានបាទរថយន្តមួយទឹកថ្មីបាទម៉ាកផ្សេងទៀតដែលខ្ញុំនឹងធ្វើការផុសចេញទៅបាទនឹងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេផងដែរបាទសម្រាប់បាទបងប្អូនថ្មីបាទសូមចុចមួយទៅបងប្អូនបាទអញ្ចឹងកុំឲ្យចំណាយពេលយូរបាទអញ្ចឹងសូមបងប្អូនបាទតាមដានជាមួយបងប្អូនបាទ 4-5 នាទីអំពីការថតលម្អិតរថយន្តគ្រឿងនេះបាទដោយបងប្អូនមកឃើញបាទគឺរថយន្តគឺនៅថ្មីបងប្អូនបាទទឹកថ្នាំគឺនៅមួយជុំតែម្ដងអត់មានស្លេកស្លកឆ្កូតឬក៏ស្ងោដោពោអីទេបាទរថយន្តនៅអែមមែនទែនជាមួយនឹងពិលបំភ្លឺផ្លូវខាងមុខគឺបាទឡើងរួចរាល់ជាស្រេចបាទគឺនៅស្អាតមែនទែនភ្លឺថ្លាតែម្ដងអត់មានបាទឆ្កេតឆ្កូតស្អាប់អីទេបាទគឺនៅភ្លឺតែម្ដងបាទសម្រាប់ទឹកថ្នាំបងប្អូនមកឃើញនៅបាទហាប់ណែនតែម្ដងសាច់ដែកបាទជាមួយនឹងយ៉ាន់ក៏ដូចជាសម្បកកង់គឺនៅថ្មីមែនទែនបាទយ៉ាន់លេងស្អាតសម្បកកង់ថ្មីបងប្អូនបាទកាឡានៅជ្រៅបាទអញ្ចឹងឡាននៅអេមែនទែនបងប្អូនសម្បកយ៉ាន់ស្អាតបាទសម្រាប់ទឹកថ្នាំគឺបាទសាច់ដែកគឺបាទនៅហាប់ណែនតែម្ដងបងប្អូនអត់មានពុកច្រេះឬក៏បុកទេបាទឡាននេះគឺធានាជូនបាទសម្រាប់ឯកសារគឺឯកសារគ្រប់បងប្អូនជាទាំងពន្ធផ្លូវរួចរាល់អស់ហើយបងប្អូនបាទអញ្ចឹងទឹកថ្នាំបងប្អូនមកឃើញនៅអែមមែនទែនអញ្ចឹងជាមួយនឹងឡានគឺកញ្ចក់នៅស៊ីនតែម្ដងបាទ Toyota នៅអត់ទាន់មានបែកបាក់ឬផ្លាស់ប្ដូរទេបាទជាមួយនឹងស៊ុំកញ្ចក់គឺស្រោបទៅដល់ inox បាទលេងរួចរាល់ហើយបាទជាងទ្វារអីបាទនៅស្រស់ស្អាតបាទទឹកថ្នាំបងប្អូនមកឃើញនៅមួយជុំតែម្ដងអត់មានស្លេកស្លកឆ្កូតទេបាទគឺនៅមួយជុំបាទសម្រាប់ stop ខាងក្រោយគឺ stop sin បងប្អូនបាទអត់ទាន់មានបានការផ្លាស់ប្ដូរទេនៅថ្មីបងប្អូននៅថ្មីមែនទែនបាទដបូលមុខឯនៅថ្មីដបូលក្រោយបាទសាច់ថ្នាំសាច់ដែកគឺនៅហាប់ណែនតែម្ដងបាទបងប្អូនអញ្ចឹងឆ្នាំ96បាទបងប្អូនឡានគឺម៉ាកកូរ៉ូឡាគឺសម្រាប់គ្រួសារតូចស៊ីសាំងល្មមទេបាទស៊ីសាំងតិចបាទអញ្ចឹងបងប្អូនយកទៅប្រើប្រាស់គឺបាទងាយស្រួលធ្វើដំណើរទីជិតទីឆ្ងាយបាទបងប្អូនអញ្ចឹងបងប្អូនមកឃើញទឹកថ្នាំគឺនៅមួយជុំតែម្ដងបាទសម្រាប់គ្រឿងក្នុងបងប្អូននៅថ្មីមែនទេឡាននេះបាទទាំងសាច់ជួរសាច់អីមញេបាទម៉ាស៊ីនត្រជាក់គឺនៅភ្លឹងតែម្ដងបងប្អូនបាទគឺអត់មានបែកបាក់គ្រឿងជួរទេបាទនៅថ្មីមែនទេបាទស្តាប់ឡូទៅអីនៅអេមែនទេបាទកូរ៉ូឡាគឺជាប្រភេទឡានអូតូបងប្អូនងាយស្រួលប្រើលេខអូតូបាទជាមួយនឹងម៉ាស៊ីនត្រជាក់គឺត្រជាក់ខ្លាំងបងប្អូនព្រិលស្លាប់ព្រិលម៉ាស៊ីនត្រជាក់គឺនៅអត់មានបែកបាក់ទេបងប្អូននេះហើយមញេគឺនៅដំណើរការផងដែរប្រព័ន្ធភ្លើងក៏មានបញ្ហាទេបងប្អូនកងតួសាំងតួគីឡូអីនៅដំណើរការផងដែរបាទឆ្នាំ96ណាបងប្អូនឡាននៅស្រស់ស្អាតជាងទ្វារសងខាងនៅអេមែនទេបាទនៅសំណុំស៊ីនតែម្ដងបាទអញ្ចឹងបន្តតាមដានជាមួយបងប្អូនទៀតបាទកលុកកលៀតនៅថ្មីបាទឡាននេះប
បាទសម្រាប់ខាងក្រោយគឺមានលេងស្រោមពូករួចរាល់បាទឡានទាំងអស់មុខក្រោយគឺមានស្រោមបំពាក់ទៅដោយស្រោមពូកស្រស់ស្អាតមែនទែនអញ្ចឹងឡានគ្រឿងនេះបងប្អូនយកទៅគឺប្រើប្រាស់តែម្ដងណាបងប្អូនមិនបាច់ចំណាយពេលឬក៏ថវិកាដើម្បីរៀបចំអីផ្សេងទៀតទេបាទឡាននៅស្រស់ស្អាតមែនទែនបាទដោយបងប្អូនបានឃើញឡាននៅទឹកថ្នាំមួយជុំក៏ដូចជាយ៉ាន់ស្អាតបាទខាងក្នុងគ្រឿងជួរក៏នៅថ្មីបាទអញ្ចឹងឡានគឺរៀបចំរួចរាល់ហើយអញ្ចឹងបងប្អូនមិនបាច់ចំណាយពេលឲ្យរៀបចំឬថវិការៀបចំទៀតទេអញ្ចឹងបើសិនពុកម៉ែបងប្អូនចាប់អារម្មណ៍បាទឡានគ្រឿងនេះបាទអាចធ្វើការសាកសួរខ្ញុំបានបាទចំពោះលេខទូរស័ព្ទបាទខ្ញុំបានដាក់ខាងក្រោមវីដេអូផងដែរអញ្ចឹងបន្តតាមដានជាមួយបងប្អូនបាទខាងម៉ាស៊ីនវិញម្ដងបាទសម្រាប់ខាងម៉ាស៊ីនបងប្អូនមកឃើញនៅឡាននៅថ្មីមែនទែនណាបងប្អូនបាទនៅថ្មីមែនទែនអញ្ចឹងម៉ាស៊ីនគឺអត់មានប្រវត្តិរុះរើម៉ាស៊ីនឬក៏ផ្លាស់ប្ដូរទេបាទគឺនៅម៉ាស៊ីនស៊ីនបាទម៉ាស៊ីនស៊ីនបងប្អូនហើយកលុកកលៀតបងប្អូនមកឃើញឡានឆ្នាំ96បាទសល់ប៉ុណ្ណឹងវាចាត់ទុកថាឡានស្អាតបងប្អូនស្អាតសម្រាប់ឆ្នាំកូរ៉ូឡាឆ្នាំ96បាទមិនមែនប្រៀបធៀបទៅនឹងលុចស៊ីឬក៏ Hyundai ទេបាទគឺស្អាតប្រភេទឆ្នាំឡានស៊េរីចាស់បាទគឺសាច់ដៃស្អីសល់ប៉ុណ្ណឹងបាទចាត់ទុកតាឡានស្អាតហើយណាបងប្អូនហើយតម្លៃក៏សមរម្យផងដែរបាទតម្លៃសមរម្យទេសម្រាប់ពួកបងប្អូនដែលមានថវិកាមួយជុំមុំអាចទិញជិះបានហើយបាទតម្លៃ 3000 ជាងទេបងប្អូនអញ្ចឹងអាចធ្វើការសាកសួរបានបងប្អូនបាទម៉ាស៊ីននៅស្អាតឆេះស្រួលប្រអប់លេខធានាជូនគឺអត់មានបញ្ហាទេឡានគ្រឿងនេះអញ្ចឹងបន្តជាមួយបងប្អូនទៅមើលខាងគូតក្រោយវិញម្ដងខាងក្រោយបាទទឹកថ្នាំក៏ដូចជាបងប្អូនបានឃើញអស់បាទនៅស្អាតបាទអត់មានបញ្ហាទេបាទឡានគឺនៅស្អាតបាទសម្រាប់ខាងក្រោយបងប្អូនសាច់ដែកគឺនៅភ្លឹងមែនទែនបាទឡាននេះគឺធានាជូនបងមុខក្រោយគឺអត់មានបុកប៉ះទេណាបងប្អូនបាទសាច់តាគៀកសាច់អីនៅបាទនៅភ្លឹងតែម្ដងបងប្អូនបាទអត់មានបញ្ហាទេអញ្ចឹងសាច់ជួរក្នុងបងប្អូននៅខ្ចីតែម្ដងបាទមានធ្នេនៅស៊ីនបាទអត់មានខូចខាតឡើយណាកន្លែងកង់ស្គួរក៏នៅខ្ចីបងប្អូនបាទនៅខ្ចីញញមែនទែនបាទកង់បាតកង់ស្គួរនៅអែមែនទែនអត់មានពុកច្រេះកន្លែងណាទេបាទឡាននេះគឺនៅភ្លឹងតែម្ដងបាទអញ្ចឹងបងប្អូនមកឃើញបាទនៅក្លុកកលៀតបាទសាច់ដាច់អស់ទោសតែម្ដងបងប្អូនអញ្ចឹងដូចខ្ញុំបានជម្រាបខាងលើបាទឡានតម្លៃសមរម្យបាទបងប្អូនដែលមានថវិកាមុំអាចទិញជិះបានហើយបងប្អូនឡានស្អាតបាទកម្រប៉ះឡានសាច់ដែកប៉ុណ្ណឹងណាបាទអញ្ចឹងបងប្អូនចាប់អារម្មណ៍រុះរាន់ឡើងបាទធ្វើការទំនាក់ទំនងបាទមកកាន់លេខខ្ញុំបានផ្ទាល់លេខខ្ញុំបានដាក់ខាងក្រោមវីដេអូផងដែរបាទខ្ញុំបានធ្វើការថតលម្អិតជូនបងប្អូនតែប៉ុណ្ណឹងបាទបើសិនជាបងប្អូនចាប់អារម្មណ៍ឬក៏មានពេលវេលាគ្រប់គ្រាន់បាទអាចឡើងមកមើលឡានកន្លែងបងប្អូនបានបាទចំពោះទីតាំងក៏អាចតាក់ទងតាមលេខទូរស័ព្ទដែលខាងបងប្អូនដាក់ខាងក្រោមវីដេអូផងដែរបាទសម្រាប់ឡានគ្រឿងនេះគឺនៅស្រស់ស្អាតបាទអញ្ចឹងខ្ញុំបាទសូមអរគុណបាទទៅដល់ពុកម៉ែបងប្អូនដែលតែចំណាយពេលវេលាបាទតាមដានរកការថត live របស់ខ្ញុំបាទសម្រាប់ពុកម៉ែបងប្អូនថ្មីដែលមកកាន់ channel ខ្ញុំបាទហើយដែលមិនទាន់បានចុចអក្សរ subscribe និងដាក់សញ្ញារូបកណ្ដឹងនៅខាងក្រោមវីដេអូដែលមានពណ៌ក្រហមបាទអញ្ចឹងសូមបងប្អូនចុចម្នាក់មួយទៅបាទដើម្បីពុកម៉ែបងប្អូនទទួលបាននៅព័ត៌មានរយន្តមួយទឹកថ្មីមកផ្សេងទៀតដែលមានតម្លៃក្រោមទីផ្សារបាទបងប្អូននឹងធ្វើការផុសចេញទៅជារៀងរាល់ថ្ងៃនិងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេផងដែរបាទជាចុងក្រោយបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា